សៃណេតឈ្មោះស៊ីនអីគេប្រាប់បងអូនតិចសៃនីសៃណេតអសៃនីសៃណេតគឺជាពលឹកស្រីក្រោយរបស់តកូនឡៅបន្ទាប់ពីឡៅចន្ទ្រាឡៅស៊ីណាត់ហើយឡៅចន្ទ្រាថ្ងៃនេះគឺសៃណេតវ៉ៃគីឡូប៉ុន្មានដែរវ៉ៃ54គីឡូក្រាមគាត់នោះគឺជាវ៉ៃ51ឯងបាទគឺ54ចេះពីអីយើងធំដែរហ៎វាអត់ទៅពិបាកក្នុងការធ្វើគីឡូមកទៅវ៉ៃ54ចេះខ្លាំងវ៉ៃបងអូខេអឺវ៉ៃ kickboxing copy វ៉ៃគុនខ្មែរមិនដែរអឺផ្លែត្រង់យើងផ្លែផ្លែចាប់ជើងហើយយើងដល់ឡាំទៅគុំកែងហើយមុននឹងឡើងមកដល់វគ្គកាច់គាត់នេះជះដល់ម្នាក់គេខ្លះដែរឈ្នះខ្ញុំថាផ្លោឈើជើងហើយខ្ញុំឈ្នះសំមិនម្នាក់ក៏មិនសាមគ្គីដាក់គេមកគុំឈឺឈឺគូមិនសាមគ្គីនេះគេចូលអត់ឃើញនោះគឺឃើញអត់ឃើញអឺសម្រាប់ឯនេះ5គីឡូ54គីឡូក្រាមប៉ះណាគេដែរប៉ះអឺអត់ទៅស្គាល់ស្គាល់ដែរហ្នឹងឯងហ្នឹងឯងអឺបងអត់អត់ទៅស្គាល់ដែរអឺថ្ងៃនេះគឺជឿជាក់ប្រមាណភាគរយដែរគាត់ខ្ញុំ70%អាចនឹងសម្រាប់អត់មើលទៅអឺមើលតាមពីដែរអឺការប្រកួត kickboxing នេះពីច្រើនចូលចិត្តប្រើក្បាច់អីជាងគេអឺសម្រាប់ខ្ញុំចូលទាត់ហើយបាញ់ដៃដៃគាត់បាញ់គូហ្នឹងហើយឃើញវែងចឹងអត់ចូលចិត្តលេងបោះគង់ទេបោះបើមើលហោបោះហោដាក់ដែរអូដៃមើលការប្រកួត kickboxing នៅក្រៅប្រទេសអត់ដាក់លអឺចូលចិត្តកីឡាករនោះណាដែរអឺ Tenzin Tenzin អូអាយតោចូលចិត្តជប៉ុនណាអីចូលចិត្តមើលរឿងជប៉ុនដែរអឺអូខេនិយាយលេងទេនៅមានពាក្យពេចអីចង់ក្រោយផ្ដាំផ្ញើទៅកាន់អ្នកគាំទ្របាទសូមអរគុណអ្នកគាំទ្រខ្ញុំនឹងបាទហើយសូមជួយគាំទ្រខ្ញុំអរគុណព្រឹកបានអរហើយយើងមួយទៀតអរថ្ងៃគឺហាត់នៅជំនឿចិត្តរយៈពេលប៉ុន្មានហ្នឹងអឺហាត់ជុំ3ខែមួយខែអឺឃើញថាខែក្រោយគឺឈិញទៅវាយនឹងថៃច្រើនណាអាស័យណេតមានឈ្មោះចេញទៅវាយគេអត់មានបងអូមានដែរបាយវិញ្ញាសាអីដែរវាយគេមកពីដែរតាន់ចូលបាទអូខេវាយគីឡូហ្មងវាយគីឡូ50អូខេហ្នឹងហើយអរជូនពរថៃណេតថ្ងៃនេះទទួលបានមេដៃមាសហើយនឹងជោគជ័យសម្រាប់ការប្រកួតលក្ខណៈ kickboxing នៅប្រទេសថៃជាខែក្រោយហ្នឹងអរគុណច្រើន